ជំរាបសួរអ្នកទាំងអស់គ្នាញញខ្ញុំបតីតើក្នុងពេលឥឡូវនេះអ្នកទាំងអស់គ្នាមិនអាចចេញទៅហាត់ប្រាណនៅខាងក្រៅមែនទេអញ្ចឹងញញខ្ញុំសូមបង្ហាញនៅផលិតផលថ្មីមួយគឺជាម៉ាស៊ីនហាត់ប្រាណពិសេសដែលអាចមានមុខងារជាច្រើនយ៉ាងអ្នកទាំងអស់គ្នាអាចហាត់ប្រាណជាលក្ខណៈគ្រួសារក៏បានអញ្ចឹងចង់ដឹងថាម៉ាស៊ីនហាត់ប្រាណនេះមានមុខងារយ៉ាងដូចម្តេចខ្លះសូមមកទស្សនាជាមួយញញខ្ញុំទាំងអស់គ្នា